Prang ai lang lang kon. Ma ko prang peing ma kon. O khang. O khang, khang ma wen. Ni at ai khlap khang. Ni kon ma. Uy. Hai tup ta 2 khai chieng ni. A. គិតអាម៉េចហ្នឹងអូយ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 ដាក់តែអញ្ចឹងមកតួនបាន2ខែកន្លះផងមើលកុំណាឲ្យប្រាំងប្រាំងអូយកុំប្រាំងពេកទេមុខកុំជក់ណៃកុំជក់ស្រាប់ណៃអូអត់ទៅរួចទេប្រឹងម្ល៉េះអើយកូនបើវ៉ៃ